Hi Nita, do you like doing exercise? សួស្តី Nita អ្នកចូលចិត្តធ្វើលំហាត់ប្រាណទេ Yes, I do. I exercise almost every day. ចាខ្ញុំចូលចិត្តខ្ញុំធ្វើលំហាត់ប្រាណស្ទើររាល់ថ្ងៃ That's great. What kind of exercise do you do? ល្អណាស់តើអ្នកធ្វើលំហាត់ប្រាណប្រភេទអ្វី I usually go jogging in the morning. ជាធម្មតាខ្ញុំទៅរត់នៅពេលព្រឹក Jogging is good for your heart. ការរត់ល្អសម្រាប់បេះដូងរបស់អ្នក Yes, it helps me stay healthy and active. ចាវាជួយឲ្យខ្ញុំមានសុខភាពល្អនិងសកម្ម What time do you usually start jogging? តើអ្នកចាប់ផ្ដើមរត់ម៉ោងប៉ុន្មានជាធម្មតា Around 5:30 in the morning. ប្រហែលម៉ោង 5 កន្លះព្រឹក Wow, that's early. I usually wake up at 6:30. Wow, វាឆាប់ណាស់ខ្ញុំភាគច្រើនទៅភ្ញាក់ម៉ោង 6 កន្លះ You should try waking up earlier to exercise. អ្នកគួរតែព្យាយាមភ្ញាក់ឆាប់ដើម្បីធ្វើលំហាត់ប្រាណ I know, but I'm too lazy in the morning. ខ្ញុំដឹងប៉ុន្តែខ្ញុំខ្ជិលណាស់នៅពេលព្រឹក Once you start, you'll feel better every day. នៅពេលអ្នកចាប់ផ្ដើមអ្នកនឹងមានអារម្មណ៍ល្អជារៀងរាល់ថ្ងៃ Maybe you're right. Where do you usually jog? ប្រហែលអ្នកនិយាយត្រូវតើអ្នករត់នៅកន្លែងណា I jog around the park near my house. ខ្ញុំរត់ជុំវិញសួនច្បារជិតផ្ទះ That sounds nice and peaceful. វាហាក់ដូចជាស្ងប់ស្ងាត់និងស្រស់ស្រាយណាស់ Yes, there are trees and fresh air everywhere. បាទមានដើមឈើនិងខ្យល់បរិសុទ្ធគ្រប់ទីកន្លែង Do you go alone or with friends? តើអ្នកទៅម្នាក់ឯងឬជាមួយមិត្តភក្តិ Sometimes I go with my neighbor. ពេលខ្លះខ្ញុំទៅជាមួយអ្នកជិតខាង Exercising with friends is more fun. ធ្វើលំហាត់ប្រាណជាមួយមិត្តភក្តិគឺសប្បាយជាង I agree. We can talk and motivate each other. ខ្ញុំយល់ស្របយើងអាចនិយាយនិងលើកទឹកចិត្តគ្នាទៅវិញទៅមក Do you also go to the gym sometimes? តើអ្នកក៏ទៅហាត់នៅកន្លែងហាត់ប្រាណផងទេ Yes, I go twice a week. បាទខ្ញុំទៅ2 ដងក្នុងមួយសប្តាហ៍ What do you do there? តើអ្នកធ្វើអ្វីនៅទីនោះ I lift weights and do yoga. ខ្ញុំលើកដែកនិងធ្វើ yoga. Yoga is good for flexibility. Yoga ល្អសម្រាប់ភាពបត់បែននៃរាងកាយ Exactly. It also helps me relax my mind. ពិតប្រាកដវាក៏ជួយឲ្យខ្ញុំបន្ធូរអារម្មណ៍ផងដែរ I've never tried yoga before. ខ្ញុំមិនដែលសាកល្បងយូហ្គាពីមុនមក You should try it. It's amazing. អ្នកគួរតែសាកមើលវាល្អណាស់ Is it difficult for beginners? តើវាពិបាកសម្រាប់អ្នកចាប់ផ្ដើមទេ Not really. You can start with simple poses. មិនសូវទេអ្នកអាចចាប់ផ្ដើមពីចំណងងាយនឹងបាន That sounds possible for me. វាហាក់ដូចជាអាចធ្វើបានសម្រាប់ខ្ញុំ Do you do any kind of exercise now? តើអ្នកធ្វើលំហាត់ប្រាណប្រភេទណាដែរ Just walking sometimes. គ្រាន់តែដើរបន្តិចពេលខ្លះ Walking is a good start. ការដើរគឺជាការចាប់ផ្ដើមល្អ How long should I walk each day? តើខ្ញុំគួរដើរប៉ុន្មាននាទីក្នុងមួយថ្ងៃ About 30 minutes is enough. ប្រហែល30នាទីគ្រប់គ្រាន់ហើយ Should I walk fast or slowly? តើខ្ញុំគួរដើរលឿនឬយឺត Walk at a moderate speed, not too fast. ដើរដោយលឿនមធ្យមមិនលឿនពេកទេ Okay, I'll try that tomorrow morning. យល់ហើយខ្ញុំនឹងសាក់ពេលព្រឹកស្អែក Great. I hope you enjoy it. ល្អណាស់ខ្ញុំសង្ឃឹមថាអ្នកនឹងរីករាយ
Do you listen to music while exercising? តើអ្នកស្ដាប់តន្ត្រីពេលធ្វើលំហាត់ប្រាណ Yes, it keeps me motivated. But វាជួយឲ្យខ្ញុំមានកម្លាំងចិត្ត What kind of music do you like? តើអ្នកចូលចិត្តតន្ត្រីប្រភេទណា I like upbeat pop songs. ខ្ញុំចូលចិត្តបទភ្លេងបែប pop. That's cool. I prefer slow music. វាល្អណាស់ ខ្ញុំចូលចិត្តតន្ត្រីបែបយឺត Slow music is good for yoga or stretching. តន្ត្រីយឺតល្អសម្រាប់យូហ្គាឬលាតសន្ធឹង Do you stretch before jogging? តើអ្នកលាតសន្ធឹងខ្លួនមុនពេលរត់ Of course. It helps prevent injury. ច្បាស់ណាស់វាជួយប្រឹងការរងរបួស I sometimes forget to stretch. ខ្ញុំពេលខ្លះភ្លេចលាតសន្ធឹងខ្លួន You shouldn't skip it. It's important. អ្នកមិនគួររំលងវាទេវាសំខាន់ណាស់ Thanks for the reminder. អរគុណសម្រាប់ការរំលឹក You're welcome. We should care about our health. ស្វាគមន៍ចន្ទធូយើងគួរតែយកចិត្តទុកដាក់ចំពោះសុខភាពរបស់យើង How do you feel after exercising? តើអ្នកមានអារម្មណ៍ដូចម្ដេចបន្ទាប់ពីធ្វើលំហាត់ប្រាណ I feel fresh and energetic. ខ្ញុំមានអារម្មណ៍ស្រស់ស្រាយនិងថាមពល That's a good reason to start. វាគឺជាមូលហេតុល្អមួយសម្រាប់ចាប់ផ្ដើម Yes, you'll never regret exercising. ចាអ្នកនឹងមិនសោកស្ដាយពីការធ្វើលំហាត់ប្រាណទេ How about weekends? Do you still exercise? តើនៅចុងសប្តាហ៍អ្នកនៅតែធ្វើលំហាត់ប្រាណ Yes, I ride my bicycle on weekends. បាទខ្ញុំជិះកង់នៅចុងសប្តាហ៍ Cycling is fun too. ការជិះកង់ក៏សប្បាយដែរ It's good for your legs and lungs. វាល្អសម្រាប់ជើងនិងសួតរបស់អ្នក I used to cycle when I was in high school. ខ្ញុំធ្លាប់ជិះកង់នៅពេលរៀនវិទ្យាល័យ You can start again. It's never too late. អ្នកអាចចាប់ផ្ដើមម្ដងទៀតបានវាមិនដែលយឺតពេកទេ True. I want to be fit and strong. ត្រឹមត្រូវខ្ញុំចង់ឲ្យខ្លួនរឹងមាំនិងមានសុខភាពល្អ That's a good goal. វាគឺជាគោលដៅល្អណាស់ Do you follow any special diet? តើអ្នកមានអាហារូបត្ថម្ភពិសេសណាមួយទេ Yes, I eat more vegetables and drink lots of water. បាទខ្ញុំបរិភោគបន្លែច្រើននិងផឹកទឹកច្រើន That's healthy. I should do the same. វាល្អសម្រាប់សុខភាពខ្ញុំគួរធ្វើដូចគ្នា Small changes can make a big difference. ការផ្លាស់ប្ដូរតូចអាចធ្វើឲ្យមានភាពខុសគ្នាធំ Thanks for your advice, Nita. អរគុណសម្រាប់ការផ្ដល់ដំបូងរបស់អ្នក Nita. You're welcome, Chanto. Let's exercise together someday. ស្វាគមន៍ចន្ទធូយើងទៅធ្វើលំហាត់ប្រាណជាមួយគ្នាថ្ងៃណាមួយ